ស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិមួយវិទៀតក្នុងនោះក្លឹប Manchester City របស់អង់គ្លេសបានលុបចោលការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិមុនបើករដូវកាលរបស់ខ្លួននៅប្រទេសបារាំងដោយសារតម្រូវឲ្យធ្វើចត្តល័យស័កក្លឹបបាល់ទាត់ Manchester City បានលុបចោលការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិមុនរដូវកាលថ្មីតទល់នឹងក្រុម Troyes នៅប្រទេសបារាំងដោយសារតែតម្រូវការធ្វើចត្តល័យស័ករបស់ចក្រភពអង់គ្លេសនេះបតាមការបញ្ជាក់ពីក្លឹបម្ចាស់ពានលីគកំពូលអង់គ្លេស Premier League ហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន CNA នេះយប់ថ្ងៃទី22ខែកក្កដាឆ្នាំ2021មនុស្សគ្រប់គ្នាដែលមកអង់គ្លេសពីបារាំងត្រូវតែធ្វើចត្តល័យស័ករយៈពេល5ទៅ10ថ្ងៃស្ថិតក្រោមវិធានការរបស់រដ្ឋាភិបាលអង់គ្លេសក្លឹបទាំងពីរបានស្វែងរកគ្រប់មធ្យោបាយទាំងអស់ដើម្បីអាចប្រកួតបានប៉ុន្តែថ្មីៗនេះរដ្ឋាភិបាលអង់គ្លេសបានផ្លាស់ប្តូរវិធានការនៃការធ្វើចត្តល័យស័កសម្រាប់អ្នកធ្វើដំណើរវិលត្រឡប់មកពីបារាំងដែលត្រូវបានរឹតបន្តឹងធ្វើឲ្យផលលំបាកយ៉ាងខ្លាំងនេះបើតាមក្លឹប Manchester City បានលើកឡើងក្រុមជម្រើសដំបូងរបស់ក្លឹប Manchester City ឥឡូវនេះនឹងបន្តត្រៀមការប្រកួតមុនរដូវកាលរបស់ពួកគេនៅទីក្រុង Manchester ជាមួយនឹងមិនមានគម្រោងដើម្បីជំនួសការប្រកួតមិត្តភាពនោះពួកគេនឹងប្រកួតជាមួយនឹងក្លឹប Brighton នៅ S នៅពីក្រោយបិទទ្វារកីឡដ្ឋាននៅថ្ងៃទី27ខែកក្កដាជាលក្ខណៈមិត្តភាពមុនពេលប្រកួតពានរង្វាន់បើករដូវកាល Community Shield នៅឯពហុកីឡដ្ឋាន Wembley ស្ថិតនៅក្នុងទីក្រុងឡុងតទល់នឹងក្រុមម្ចាស់ពានរង្វាន់ FA Cup ក្លឹប Leicester City នៅថ្ងៃទី7ខែសីហា